សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់លើការអានប្រវត្តិព្រះអតីតមហាសាវកភាគ2ជាបន្តជីវប្រវត្តិរបស់ព្រះឧរុវេលកសបត្ថេដែលជាឯកតគៈផ្នែកមានបរិវារច្រើនលោកក៏សាងគុណធម៌ទុកទាំងចំណាយខ្លួនទាំងណែនាំឲ្យអ្នកដទៃធ្វើតាមផងរហូតជាកំពូលផ្នែកមានបរិវារច្រើនជាព្រះអតីតមហាសាវកគឺព្រះសាវកធំរបស់ព្រះពុទ្ធជាម្ចាស់80លោកមួយរូបផងដែរដែលមានជីវប្រវត្តិរៀបរាប់ទុកទាំងអតីតជាតិនិងបច្ចុប្បន្នជាតិជីវប្រវត្តិរបស់លោកមានប្រកបនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានក្នុងអត្ថកថាបរមត្ថទីបនីនិងអត្ថកថាមនោរដ្ឋបុរណីក្នុងទីនេះខ្ញុំពោលតាមអត្ថកថាមនោរដ្ឋបុរណីដែលបញ្យលសេចក្តីបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតឲ្យពុទ្ធសាសនាចេញទៅសេចក្តីថាក្នុងអតីតកាលព្រះឧរុវេលកសបៈកើតឡើងនៅក្នុងផ្ទះរបស់លោកមានត្រកូលមួយក្នុងក្រុងហង្សវតីលោកចម្រើនវ័យឡើងហើយបានទៅស្តាប់ព្រះធម្មទេសនារបស់ព្រះបទមុទ្ទរៈសម្មាសម្ពុទ្ធជាម្ចាស់បានឃើញព្រះអង្គទ្រង់តាំងព្រះធរៈមួយរូបទុកក្នុងដំណែងដ៏ប្រសើរបំផុតជាងសាវកទាំងឡាយផ្នែកមានបរិវារច្រើនទើបគិតថាយើងគួរនឹងបានដូចជាព្រះធរៈក្នុងអនាគតកាលក៏របត់នោះគឺអូរវេលកតបៈបានគិតដូច្នេះហើយទើបរៀបចំថ្វាយមហាទានដល់ព្រះភិក្ខុសង្ឃដែលមានព្រះបទមុទ្ទរៈសម្មាសម្ពុទ្ធជាម្ចាស់ជាប្រធានការថ្វាយមហាទានធ្វើអស់7ថ្ងៃក្នុងថ្ងៃចុងក្រោយបានថ្វាយសម្ពុទ្ធជាវរហើយតាំងសេចក្តីប្រាថ្នាថាសូមឲ្យខ្ញុំព្រះអង្គបានទទួលដំណែងដ៏ប្រសើរបំផុតផ្នែកមានបរិវារច្រើនក្នុងសាសនារបស់ព្រះពុទ្ធអង្គណាមួយដោយផលនៃបុណ្យកុសលនេះក្នុងអនាគតកាលឯនោះចុះព្រះបទមុទ្ទរៈសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ពិចារណាឃើញដល់ការប្រព្រឹត្តទៅក្នុងអនាគតកាលរបស់កុលបុត្រនោះมันមានហេតុរារាំងដោយប្រការណាទើបទ្រង់ព្យាករថាអ្នកនឹងបានជាកំពូលផ្នែកមានបរិវារច្រើនសមតាមសេចក្តីប្រាថ្នាក្នុងសាសនារបស់ព្រះសម្មាគោតមជាម្ចាស់ដោយស្ដេចនឹងឧបដឹកឡើងក្នុងមួយសែនកាប់ខាងមុខទៀតកលបុត្រនោះស្ដាប់ការព្យាករណ៍ហើយតើសេចក្តីត្រេកអរយ៉ាងក្រៃលែងហាក់បីដូចជាសេចក្តីប្រាថ្នានៅសម្រាប់ក្នុងថ្ងៃស្អែកនេះឬខាងស្អែកហើយធ្វើកល្យានកម្មបន្តរហូតដល់អស់ជីវិតក្នុងវេលាដែលលោកកើតស្លាប់កើតស្លាប់ក្នុងភពផ្សេងផ្សេងក្នុងកំណើតទេវតានិងមនុស្សនោះការរាប់ថយក្រោយអំពីផាត់តកម្មនេះទៅបាន92កម្មជាតិមួយលោកត្រឡប់មកកើតជាព្រះអនុជមានព្រះមេត្តាផ្សេងពីព្រះមេត្តាព្រះជាម្ចាស់ផុសាបៃតានាមថាមហិទ្ធិរាជានិងមានព្រះអនុជពីព្រះអង្គទៀតរួមជា3ព្រះអង្គក្នុងមួយព្រះអង្គមួយព្រះអង្គទ្រង់ទទួលតំណែងមានជួសស័ក្តិផ្សេងផ្សេងគ្នាគ្រាមួយនៅបច្ចន្តជនបណ្ឌគឺស្រុកជីដែនរបស់ព្រះមហិទ្ធិរាជាកើតមានបច្ចាមិនគិតបះបោឡើងទៅព្រះរាជាត្រាស់ហៅរាជអរស់ទាំង3ព្រះអង្គជួបគាត់ហើយមានព្រះរាជតម្រាស់ថាម្នាលបុត្រទាំង3ឥឡូវនេះបច្ចន្តជនបណ្ឌកំពុងមានសឹកសត្រូវច្រើនហេតុការទាំងនេះមិនចាំបាច់បិតាឬបុត្រទាំង3ត្រូវទៅបង្ក្រាបបច្ចាមិត្តក្នុងបច្ចន្តជនបណ្ឌឲ្យស្ងប់ទាំងអស់គ្នាទេបើបិតានឹងលើកទៅបង្ក្រាបពួកសត្រូវបុត្រទាំង3ចូលរងចាំបរិបត្តិទំនុកបំរុងព្រះមានព្រះភិក្ខុរបស់យើងឲ្យល្អផងចំណែកព្រះអរហន្តទាំង3ព្រះអង្គប្រងក្រាបទូលទទួលស្ម័គ្រចិត្តឡើងថា
បបិទ្ធរាជបិតាហេតុដែលកើតឡើងពេលនេះទូលបង្គំទាំង3នឹងស្ម័គ្រចិត្តទៅកម្ចាត់ពួកបច្ចាមិត្តផ្លែព្រះបិតាព្រះមហន្តរាជាទ្រង់សព្វព្រះហឫទ័យក្នុងបរិអរោះយ៉ាងក្រៃលែងហើយត្រាស់អនុញ្ញាតដល់បរិអរោះទាំង3ព្រះអង្គដើម្បីទៅប្រតិបត្តិការបង្ក្រាបចលាចលព្រះអរោះទាំង3ព្រះអង្គទ្រង់ក្រាបបង្គំលាព្រះរាជបិតាព្រមទាំងស្ដេចលោកចត្រង្គកសិណាទៅកាន់បច្ចន្ទជនបទហើយទ្រង់នាំគ្នាកម្ចាត់ពួកសត្រូវដែលក្បត់ឲ្យស្ងប់ហើយទើបស្ដេចលើពួកយោធានិវត្តមកកាន់ព្រះនគរវិញតែខណៈដែលលើកងទ័ពត្រឡប់មកក្នុងចន្លោះផ្លូវរាជអរោះទាំង3ព្រះអង្គទ្រង់ប្រកាសគ្នាថាមនាលអ្នកទាំងឡាយកាលពួកយើងត្រឡប់ទៅដល់ព្រះនគរហើយប្រសិនបើព្រះបិតាព្រះរាជាទានពរដល់ពួកយើងពួកយើងនឹងជ្រើសរើសទទួលពរអ្វីល្អណោះចំណែកពួកទូលបង្គំទាំងអស់នាំគ្នាក្រាបបង្គំទូលថាបបិទ្ធព្រះបិតាមិនថាជាព្រះរាជសម្បត្តិណាៗក៏ដោយដែលព្រះបិតាព្រះរាជាទានមិនមានអ្វីដែលសំខាន់ស្មើការបានបដិបត្តិទំនុកបម្រុងព្រះមានព្រះភាកដែលព្រះជាថាធិរាជនោះឡើយព្រះអរោះទាំង3ព្រះអង្គទ្រង់គិតនៃនោះហើយទ្រង់សព្វព្រះទ័យទើបត្រាស់ថានៃដែលពួកយើងគិតឃើញមកនោះប្រពៃហើយគ្រាដែលស្ដេចយាងមកដល់ព្រះនគរហើយទើបទ្រង់នាំគ្នាចូលគាល់ព្រះរាជបិតាព្រមទាំងត្រាស់ទូលដល់ជ័យជំនះឲ្យទ្រង់ជ្រាបព្រះរាជាទ្រង់សោមនស្សជាខ្លាំងទ្រង់ត្រាស់ព្រះរាជាទេពោដល់ព្រះរាជអរោះទាំង3ព្រះអង្គឲ្យទ្រង់ជ្រើសរើសតាមការសព្វព្រះទ័យទៅព្រះរាជអរោះទាំង3ព្រះអង្គទ្រង់ក្រាបទូលទទួលព្រះរាជទានពរថាបបិទ្ធព្រះបិតាសូមទ្រង់ប្រកាសណាព្រះរាជទានពរដល់ខ្ញុំព្រះអង្គទាំង3ឲ្យមានឱកាសបដិបត្តិទំនុកបម្រុងព្រះផុសសសមាសម្ពុទ្ធជាម្ចាស់រហូតអស់ត្រៃនេះចុះព្រះអង្គព្រះរាជាទ្រង់មានប្រតិមិនសប្បាយត្រាស់បដិសថាការបដិបត្តិព្រះមានប្រភេទនោះបិតាមិនអាចនឹងអនុញ្ញាតដល់បុត្រទាំង3បានទេចូលពិចារណាសូមពរដតេចុះព្រះរាជអរោះទាំង3ទ្រង់ក្រាបទូលថាបបិទ្ធព្រះបិតាពរដតេទូលបង្គំមិនទទួលទេសូមព្រះបិតាទ្រង់ប្រកាសណាព្រះរាជាទានពរដល់ទូលបង្គំសូមហើយចុះព្រះរាជាទ្រង់លំបាកព្រះទ័យមិនដឹងបដិសេធដោយឧបាយយ៉ាងណាបានព្រោះថាទ្រង់បានយល់ព្រមរួចហើយទើបត្រាស់អនុញ្ញាតថាមនាលបុត្រទាំង3ព្រះបិតាឲ្យពរដល់បុត្រហើយតែថាព្រះមានព្រះភាមានឧបមាដូចស្ដេចរាជសីមានប្រក្រតីប្រកបក្នុងទីស្ងាត់អកាលជានិច្ចនិងមានប្រក្រតីប្រព្រឹត្តនៅតែម្នាក់ឯងដូច្នោះកាលបុត្រទាំង3នឹងបដិបត្តិទំនុកបម្រុងព្រះមានព្រះភានោះចូលកុំប្រមាថជាដាច់ខាតរាជអរោះទាំង3ក៏ទ្រង់ប្រកាសគ្នាថាកាលពួកយើងនឹងបដិបត្តិទំនុកបម្រុងព្រះមានព្រះភាជាម្ចាស់នឹងធ្វើការបដិបត្តិយ៉ាងណាទើបសមគួរហើយព្រះរាជអរោះទាំង3អង្គទ្រង់មានការគិតឃើញដូចគ្នាថានឹងសមាទានសិល10បានតែងតាំងបរិយ3នាក់ឲ្យជាអ្នកថែទាំរក្សារោងទៀនរោងចាំចាត់ចែងទេយ្យទៀនថ្វាយដល់ព្រះមានព្រះភាជាម្ចាស់ដោយចែកទួននីតិគ្នាអ្នកអាមាត្យម្នាក់ជាអ្នករកស្បៀងម្នាក់ទៀតជាអ្នកចាត់ការទូទៅនឹងអាមាត្យម្នាក់ទៀតជាអ្នករៀបចំទេយ្យធម៌បម្រើភិក្ខុសង្ឃហើយក៏ធ្វើតាមការដែលបានប្រកាសគ្នាគ្រប់ប្រការបរិយទាំង3នោះលុះមកដល់ក្នុងជាតិចុងក្រោយបានមកកើតជាព្រះបាទពំពិសា
វិសាឧបាសកនិងព្រះរដ្ឋបាលទ្ធិព្រះរាជទាំង3ព្រះអង្គស្ដេចនាំគ្នាសមាទានសិល10រហូតអស់ត្រៃមាសគឺ3ខែដើម្បីកាន់គោលនៃការបូជាដល់គង្គពស់ដោយការបរិបត្តិតាមពាក្យព្រានប្រដៅសូម្បីមានការបរិបត្តិដោយការបរិច្ចាគចតុបច្ច័យទំនុកបំរុងហើយក៏ដោយលុះចេញវស្សាហើយព្រះរាជអរោះទាំង3ព្រះអង្គចាត់ចែងថ្វាយទេយ្យធម៌ដោយព្រះអង្គឯងទាំងទ្រង់ធ្វើបុណ្យរហូតអស់ព្រះជន្មបានមកដល់ជាតិចុងក្រោយនេះព្រះរាជអរោះទាំង3ព្រះអង្គត្រឡប់មកកើតក្នុងមគ្គធរណ្យបានកើតក្នុងត្រកូលព្រាហ្មណ៍កស្សបៈកូនមុនព្រះបរមគ្រូរបស់យើងទាំងឡាយមានឈ្មោះដូចគ្នាទាំងអស់ថាកស្សបៈតែមានពាក្យនាំមុខផ្សេងគ្នាដោយអាស្រ័យឈ្មោះទីកន្លែងយកមកផ្សំជាមួយនឹងឈ្មោះរបស់លោកដូចជាអ្នកដែលអាស្រ័យនៅជនបទអូរូវែលមានឈ្មោះថាអូរូវែលកស្សបៈមានបរិវារ500នាក់រូបទី2អាស្រ័យនៅមាត់ច្រាំងមហាគង្គាអ្នកទីទើបត្រូវហៅឈ្មោះថាអ្នកទីកស្សបៈមានបរិវារ300នាក់និងប្អូនពៅមានឈ្មោះថាកយាកស្សបៈព្រោះអាស្រ័យនៅជនបទកយាសេតាមានបរិវារ200នាក់កាលបងប្អូនទាំង3នាក់មានវ័យចម្រើនឡើងបាននាំគ្នារៀនសូត្រវិជ្ជាត្រៃវេទក្នុងសាសនាព្រាហ្មណ៍ចប់សពគ្រប់ហើយមានចំណេះវិជ្ជាអាចបង្រៀនវិជ្ជាត្រៃវេទដល់មនុស្សជាច្រើនរហូតធ្វើឲ្យពួកមនុស្សព្រមចូលមកជាបរិវារទាំងជាអ្នកមានឈ្មោះបោះសម្លេងល្បីល្បាញដល់មហាជនសម័យតមកទាំង3អ្នកបងប្អូនពិចារណាឃើញលទ្ធិដែលខ្លួនរាប់អាននោះមិនមានខ្លឹមសារនិងមានប្រយោជន៍ត្រឹមតែបច្ចុប្បន្នជាតិនេះប៉ុណ្ណោះចំណាយប្រយោជន៍ក្នុងជាតិខាងមុខនោះមើលមិនឃើញឡើយព្រោះដូច្នោះទើបព្រះអរវេលកស្សបៈបបួលប្អូនទាំង2នាក់ព្រមទាំងបរិវារទាំងអស់ចេញទៅបួសជាចក្រិលគឺអ្នកបួសប្រភេទបួងសក់ឲ្យខ្ពស់ឡើងនិងបំពេញវត្តដោយការបួសជាភ្លើងបើហៅអ្នកបួសនេះម្យ៉ាងទៀតក៏ហៅថាអិសីព្រះថាអ្នកស្វែងរកគុណគឺសេចក្តីល្អឬអ្នកឃើញភ័យការចេញបួសនេះបងទី1តាំងអាស្រមនៅជនបទឧរុវេលាបងទី2តាំងអាស្រមនៅមាត់ច្រាំងមហាគង្គានិទីនិងប្អូនពៅតាំងអាស្រមនៅជនបទកយាសិសាមាត់ច្រាំងស្ទឹងកយាហើយទាំង3អ្នកបងប្អូនបានចេញបួសបំពេញវត្តមកជាយូររហូតមានប្រកាសកិត្តិគុណសត្វទូទៅក្នុងដែនមគ្គធលោកកាលប្រពុទ្ធសាស្ត្រទ្រង់ស្ដេចចេញសាងភ្នួរបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសធម្មចក្រហើយបានបញ្ចវគិ្គយ៍ជាព្រះអរហន្តសាវកនិងព្រះយោសធេព្រមទាំងសម្លាញ់54រូបហើយរួមមានព្រះអរហន្តទាំងអស់60រូបតើព្រះមានប្រភាកទ្រង់បញ្ជូនព្រះអរហន្តសាវកទាំងអស់នោះចេញទៅផ្សាយព្រះសាសនាក្នុងទិសានុទិសទិសតូចនិងទិសធំចំណែកព្រះអង្គទ្រង់ពិចារណាឃើញឧបនិស្ស័យរបស់រិបូដោយកុសលបារមីដែលនឹងបានសម្រេចមគ្គផលរបស់ជាដលទាំង3នាក់បងប្អូននិងមហាជនក្នុងដែនមគ្គធជាច្រើនទាំងទ្រង់មានព្រះបំណងនិងប្រដិស្ថានព្រះពុទ្ធសាសនាក្នុងដែនមគ្គធរដ្ឋនោះដោយទ្រង់ប្រាថ្នានឹងឲ្យព្រះអូរវេលលកតបៈមកជាកម្លាំងនៃការប្រកាសព្រះសាសនាផងរឿងយើងប្រោះជាដល3នាក់បងប្អូនរបស់ព្រះមានព្រះភាមានពរនិតទុកក្នុងបាលីគម្ពីរមហាវគ្គព្រះវិន័យបិដកសេចក្តីថា
ព្រះមានព្រះគៀស្ដេចពុទ្ធដំណើរមួយព្រះអង្គឯងទ្រង់សម្ដែងចំពោះជនបទឧរុវេលាសេនានិគមតែក្នុងចន្លោះផ្លូវទ្រង់ទេសនាប្រោសភតវគ្គី30នាក់និងប្រទានឧបសម្បទាឲ្យហើយទ្រង់បញ្ជូនទៅប្រកាសព្រះសាសនាចំណែកព្រះអង្គទ្រង់ពុទ្ធដំណើរតទៅរហូតដល់ជលបតឧរុវេលាដែលជាទីនៅរបស់ឧរុវេលកសបៈចេតិលដែលមានបរិវារ500នាក់ព្រះមានព្រះធាស្ដេចយាងទៅដល់អាស្រមរបស់ឧរុវេលកសបៈចេតិលក្នុងវេលារងាទ្រង់ត្រាស់ថាណែកសបៈបើអ្នកមិនជឿទាស់ទេតថាគតសូមស្នាក់នៅក្បែររោងបូជាភ្លើងមួយយប់ផងបានទេចេតិលឧរុវេលកសបៈទូលថាបបិទ្ធព្រះមហាសមណៈខ្ញុំមិនជំទាស់ទេតែថាមានផ្ដាច់នេះដែលតែសហមានរិទ្ធមានពឹសត្រង់ចង្គមមានពឹសខាងខ្លាបានអាស្រ័យនៅក្នុងរោងភ្លើងនោះសូមកុំឲ្យផ្ដាច់នេះនោះបៀតបៀនព្រះអង្គឡើយព្រោះផ្ដាច់នេះអាចធ្វើអន្តរាយដល់ព្រះអង្គបានម្យ៉ាងទៀតចន្ទិលឧរុវេលកសបៈមិនពេញចិត្តឲ្យព្រះមានព្រះធិស្នាក់នៅឡើយធ្វើអាការៈមិនពេញចិត្តនិយាយត្រឡប់ថាមិនមានកន្លែងឲ្យស្នាក់នៅទោះបីរោងបូជាភ្លើងទំនេរមិនមានចដិលស្នាក់នៅក៏ដោយនេះព្រោះឃើញថាជាអ្នកបុលលទ្ធិផ្សេងគ្នានឹងខ្លួនព្រះមានព្រះភិត្រាស់សុំទីស្នាក់អាស្រ័យជាលើកទី2ទៀតចំណែកចដិលឧរុវេលកសបៈក៏ទូលត្រឡប់ដូចមុនតើព្រះមានព្រះភិត្រាស់ថាមនាលឧរុវេលកសបៈតថាគតយល់ថាស្ដេចនេះនោះគង់នឹងមិនបៀតបៀនតថាគតអ្នកចូលអនុញ្ញាតរោងភ្លើងដល់តថាគតស្នាក់អាស្រ័យចប់ចេតិលឧរុវេលកសបៈសង្កេតឃើញព្រះមានព្រះភិត្រជាម្ចាស់ទ្រង់មិនខ្លាចក្រែងស្ដេចនេះសោះឡើយទើបយល់ព្រមអនុញ្ញាតដោយទូលថាបើដូច្នោះសូមព្រះអង្គចូលស្នាក់អាស្រ័យតាមសបាយចប់ព្រះមានព្រះភិត្រកាលបានទទួលអនុញ្ញាតហើយទើបស្ដេចចូលទៅកាន់រោងភ្លើងទ្រង់ត្រាកំរាលដែលធ្វើដោយស្មៅហើយប្រថាប់គង់តាំងប្រកាយឲ្យត្រង់មានសតិតាំងមាំដោយមិនបានទ្រង់មានអាការៈខ្លាចក្រែងស្ដេចនេះនោះឡើយចំណែកស្ដេចនេះបានសម្លឹងឃើញព្រះសម្ពុទ្ធស្ដេចយាងចូលមកក្នុងទីកន្លែងរបស់ខ្លួនក៏កើតចិត្តខឹងក្រោធទើបផ្លុំពឹសបង្ហើយទៅពេញរោងភ្លើងរោងដាក់នោះព្រះមានព្រះភិក្ខុទ្រង់ព្រះតម្រេះថាតថាគតគួរនឹងសម្ដែងអធិរភាពឲ្យកើតជាផ្សែងតែមិនឲ្យប៉ះពាល់កម្បុលស្បែកសាច់សរសៃឆ្អឹងនិងខួរក្នុងឆ្អឹងរបស់ស្ដេចនាគនោះដើម្បីរងាប់ដាច់ជះរបស់ស្ដេចនាគឲ្យអស់ទៅហើយទ្រង់ធ្វើអធិរភាពដោយទ្រង់ព្រះតម្រិះនោះស្ដេចនាគកាលត្រូវផ្សែងដែលកើតអំពីពុទ្ធានុភាពមិនអាចនឹងអត់ទ្រាំសេចក្តីក្រោធបានទើបបង្ហើយផ្សែងមួយរំពេចហើយផ្លុំពឹសជាអណ្ដាតភ្លើងឆេះសន្ធោសន្ធើឡើងព្រះមានព្រះភិត្រង់ចូលដែលចូលកសិនសមាបត្តិបណ្ដាលឲ្យការដណ្ដាប់ភ្លើងរុងរឿងភ្លឺចិញ្ចាចដើម្បីទ្រង់ទូនមានការក្រអឺតក្រទមរបស់ស្ដេចនាគភ្លើងទាំងពីរចំណាយឆេះពន្ធោសន្ធើមានពន្លឺភ្លឺស្វាងដោយដឹកបំផ្លាញរោងភ្លើងនោះឲ្យវិនាសជាផេះពួកចដិលបាននាំគ្នាមកឈោះពាត់រោងភ្លើងម្នាក់ម្នាក់ពោលថាព្រះមហាសមណៈនេះមានសេរីរូបឆោមស្អាតក្រៃលែងណាស់គួរឲ្យស្ដាយដែលត្រូវមកស្លាប់ដោយពឹសរបស់ស្ដេចនាគក្នុងទីនេះលុះព្រឹកឡើងព្រះមានព្រះភិត្រទ្រង់កំចាត់រិទ្ធនាគឲ្យអន្តរធានលះធៀបរឹងរូសទ្រង់បដាលឲ្យបាត់កាយដេកចុះទៅក្នុងបាតហើយទ្រង់នាំមកឲ្យចដិលឧរុវេលកសបៈមើលដោយត្រាស់ថានេះណែកសបៈស្ដ
្ដេចងាររបស់អ្នកអស់រិទ្ធហើយពុរវេលកសបៈឃើញដូច្នោះហើយគិតថាព្រះមហាសមណៈនេះមានអានុភាពច្រើនមានឫទ្ធិច្រើនអាចបង្ក្រាបស្ដេចងារឲ្យចាញ់បានតែយ៉ាងណាក៏ដោយព្រះមហាសមណៈនេះនៅមិនទាន់បានជាព្រះអរហន្តដូចជាយើងចំណាយជំរឿននៃចិត្តក៏គិតជ្រះថ្លាក្នុងអតិបរិហាទើបពោលថាបបិទ្ធមហាសមណៈសូមនិមន្តនៅក្នុងអាស្រមរបស់យើងចុះយើងនឹងថ្វាយអាហារឲ្យឆានរាល់ថ្ងៃព្រះនាមប្រធាស្ដេចយាងទៅប្រថាប់ក្នុងដងព្រៃមួយដែលនៅចិត្តអាស្រមពុរវេលកសបៈនោះមិនទ្រង់សម្រាកនៅក្នុងអាស្រមរបស់ចិត្តដែរលោកដល់មជ្ឈមជាមយាមកតានៃជប់ដំបូងស្ដេចចតុមហារាជទាំង4ចុះមកកាន់ពុទ្ធសំណាក់ស្វាយបង្គំហើយឋិតឈរនៅក្នុងទិសទាំង4មានរស្មីភ្លឺស្វាងដោយកំណរភ្លើងក្នុងទិសទាំង4ដូចឆ្លងលោកដល់វេលាព្រឹកអូរវេលកតបមកកាន់សំណាក់របស់ព្រះមានប្រភាក្រាបទូលថាបបិទ្ធព្រះមហាសមណៈសូមនិមន្តព្រះមហាសមណៈទៅឆានផុតតាហាចុះខ្ញុំចាត់ចែងទុកស្រេចហើយបបិទ្ធព្រះមហាសមណៈកាលពីយប់មិញឃើញរស្មីភ្លឺពេញមណ្ឌលដងព្រៃនេះអ្នកណាមកកាន់សំណាក់របស់ព្រះអង្គឬទើបមានពន្លឺភ្លឺរុងរឿងសពទិសទាំង4ព្រះមានប្រភាត្រាស់ប្រាប់ថាមនាលអូរវេលកតបពន្លឺនោះកើតអំពីស្ដេចមហារាជទាំង4ចុះមកកាន់សំណាក់តថាគតដើម្បីស្ដាប់ធម៌អូរវេលកសបៈស្ដាប់ព្រះតម្រាស់ហើយគិតថាព្រះមហាសមណៈរូបនេះមានអានុភាពច្រើនសូម្បីតែស្ដេចចតុមហារាជក៏ចុះមករកតែយ៉ាងណាក៏មិនមែនជាព្រះអរហន្តដូចជាយើងទេព្រះមានព្រះភិយជាម្ចាស់ស្ដេចបកឆានបតហារបស់អូរវេលកសបៈស្រេចហើយស្ដេចត្រឡប់មកកាន់សំណាក់ក្នុងដងព្រៃនោះដូចដើមនោះដល់រដ្ឋកាលព្រះអិនស្ដេចមកកាន់ពុទ្ធសំណាក់ទ្រង់ថ្វាយបង្គំនមស្ការព្រះមានព្រះភិយជាម្ចាស់ហើយប្រថាប់ឈរនៅក្នុងទីដ៏សំគួរទ្រង់បញ្ចេញព្រះរស្មីមានពលឺដោយគំលោកព្រឹងធំភ្លឺរុងរឿងក្រៃលែងជាងជប់មុនលោកដល់ព្រឹកឡើងអូរវេលកសបៈទៅកាន់សំណាក់របស់ព្រះមានព្រះភិយទូលឲ្យស្ដេចទៅឆានភត្តាហារហើយទូលសួរថាកាលជប់មិញមានអ្នកណាមកកាន់សំណាក់របស់ព្រះអង្គទើបមានរស្មីភ្លឺក្រៃលែងជាងជប់ដំបូងព្រះមានព្រះភិយត្រាស់តបថាមនាលអូរវេលកសបៈកាលយប់មិញមានស្ដេចកោសិយៈរាជស្ដេចមករកតថាគតដើម្បីស្ដាប់ធម៌អូរវេលកសបៈព្រមទទួលសេចក្តីអស្ចារ្យដែលប្រកាសឡើងដោយមិនធ្លាប់ជួបប្រទះមកកាលពីមុនព្រះមានព្រះភិយជាម្ចាស់ស្ដេចយាងទៅធ្វើផលតកិច្ចស្រេចហើយស្ដេចត្រឡប់មកគង់ក្នុងដងព្រៃនោះទៀតលោកដល់វេលាយប់អត្រាស្ដេចសហបតីព្រមចុះមកកាន់ពុទ្ធស្ថានមានរស្មីរុងរឿងភ្លឺស្វាងជាងរាត្រីដែលកន្លងមកព្រឹកឡើងអូរវេលកសបៈទទួលអរតនីឆានពតាហាហើយទូលសួរនៅហេតុការណ៍ក្នុងវេលាយប់ដែលបានឃើញទៀតព្រះមានព្រះភិយជាម្ចាស់ត្រាស់តបថាកាលពីយប់មិញមានស្ដេចសហបតីព្រមមកកាន់សំណាក់របស់តថាគតជាដែលមានការគិតដូចមុនព្រះមានព្រះភិយជាម្ចាស់ឆានផតហារបស់អូរវេលកសបៈហើយទើបស្ដេចសម្រាកក្នុងសំណាក់របស់ព្រះអង្គថ្ងៃស្អែកឡើងជាថ្ងៃដែលមហាយ៉ាញ់លៀបនឹងកើតដល់ជាដែលអូរវេលកសបៈមនុស្សទាំងឡាយក្នុងដែនអង្គៈនឹងនាំខាតេនយៈភោជនាហារចំនួនច្រើនមកជូនដល់ជាដែលអូរវេលកសបៈពេលជប់អូរវេលកសបៈគិតថាព្រឹកនេះមហាជននឹងនាំអាហារផ្សេងៗមកជាច្រើន
មកកាន់សំណាក់របស់យើងបើព្រះមហាសមណៈរូបនេះសម្ដែងអធិបរិហាលៀសការៈនឹងការដល់មហាសមណៈនេះជាច្រើនយើងនឹងវិនិច្ឆ័យសពសូនចាក់គ្រប់សការៈបូជានឹងធ្វើដោយម្ដេចនោះថ្ងៃស្អែកនេះកុំឲ្យមហាសមណៈរូបនេះមកពីនេះបានព្រះមានប្រភិជាម្ចាស់ទ្រង់ជ្រាបដល់ការគិតរបស់អូរវេលកសបៈដោយចេតោបរិយញ្ញាណគឺការដឹងចិត្តរបស់អ្នកដតីបុគ្គលឡើងទៅព្រះអង្គយាងទៅកានអត់ដល់គ្រុឌទ្វីបទ្រង់ចារិកបណ្ឌបាតផតហាហើយស្ដេចត្រឡប់មកធ្វើផតកិច្ចក្នុងអណោតស្រះហើយទ្រង់សម្រាកពេលថ្ងៃក្នុងទីនោះពេលសយនហៈសម័យមកដល់ទើបស្ដេចត្រឡប់មកគង់ក្នុងពុទ្ធសំណាក់ក្នុងដងព្រៃនោះព្រឹកឡើងអូរវេលកសបៈទៅទូលនិមន្តសោយផតហាព្រមដោយពាក្យសួរថាថ្ងៃម្សិលមិញព្រះមហាសមណៈទៅស្វែងរកអាហារឯណាហេតុអ្វីមិនមកកាន់សំណាក់របស់ខ្ញុំខ្ញុំរលឹកដល់ព្រះមហាសមណៈព្រះសម្ពុទ្ធត្រាស់ដល់ការដែលមានចិត្តទឹកព្រះរិញនោះឲ្យយល់យ៉ាងជាក់ច្បាស់អូរវេលកសបៈស្ដាប់ហើយស្លុតចិត្តគិតថាព្រះមហាសមណៈនេះមានឫទ្ធិច្រើនដឹងបានសម្បិដល់ចិត្តរបស់ខ្ញុំតែនៅមិនបានជាព្រះអរហន្តដូចខ្ញុំម្ចាស់ក្នុងចំណោះការដែលព្រះមានប្រភាកគង់នៅក្នុងដងព្រៃដើម្បីប្រោះពួកចដិលនេះសពុតបងសកលជាវរកាតដល់ព្រះអង្គទើបព្រះអង្គទ្រង់និមន្តទៅពិចារណាសពុតបងសកលដែលរុំសាក់សពរបស់នាងពណ្ណទេសីដែលត្រូវបោះចោលក្នុងព្រៃខ្មោចស្រស់ហើយលោកនាយកនៅទ្រង់ដាក់កិត្តិយសមកបងសកលសពុតរុំសាក់សពក្រដែលទេវតានិងមនុស្សធ្វើបានមហាប្រតិពីដ៏ធំកើតការញាប់ញ័រជាមហាសច្ចារហូតទៅដល់ទឹករងផែនដីព្រះមានប្រភាកទ្រង់ព្រះរិះមករហូតផ្លូវថានឹងជំរះសម្ពុតបងសកលទីណាល្អណោះព្រះអិនស្ដាច់ចុះមកជីស្រះបោខរណីដោយប្រហោះក្នុងទាំងសិលាសម្រាប់ដោយអំណាចទេវរិទ្ធនឹងមានទឹកពេញស្រះហើយត្រាក់ទូលឲ្យទ្រង់ជំរះសម្ពុតបងសកលបានរកទាំងសិលាធំមកដាក់ឲ្យទ្រង់បោគក់តាមព្រះពុទ្ធតម្រេះព្រះមានប្រភាកទ្រង់ជំរះរហូតអស់ក្លិនអសុំក្លិនសាកសពដែលស្អុយហើយទ្រង់ព្រះតម្រេះនឹងរកទីហាលសម្ពុតបងសកលរកទេវតាដែលស្ថិតនៅដើមថ្ងានក៏បង្អោនមេចុះមកថ្វាយឲ្យទ្រង់ហាលសម្ពុតបងសកលជាគាត់នោះហើយព្រះអង្គនឹងទ្រង់បត់សម្ពុតព្រះអិនទ្រង់លើកផ្ទាំងសិលាមកថ្វាយលោកព្រឹកស្អែករវេលកសបៈទៅគាត់ព្រះមានប្រភាកមើលឃើញស្រះទឹកទាំងសិលាពីរទាំងនឹងមេឃងាបង្អោចចុះមកទើបនឹកផ្លាយក្នុងចិត្តដែលវត្ថុទាំងនេះមិនធ្លាប់មានពីមុនមកទើបទូលសួរដល់វត្ថុផ្សេងៗទាំងនោះព្រះមានប្រភាកជាម្ចាស់ត្រាស់ប្រាប់ឲ្យដឹងសពគ្រប់អូរវេលកសបៈស្ដាប់ហើយឆ្លត់ចិត្តត្រេះរិះថាព្រះមហាសមណៈរូបនេះមានអានុភាពច្រើនក្រៃលែងសម្បីប្រអិនក៏ស្ដាច់ចុះមកធ្វើនេតិជាវិយាវចៈតែទោះបីជាយ៉ាងណាក៏មិនមែនជាព្រះអរហន្តដូចខ្ញុំថ្ងៃបន្ទាប់មកជាដលកសបៈទទួលអរតនាសោយព្រះក្រយាហាព្រះមានប្រភាកជាម្ចាស់ត្រថាមនីលកសបៈអ្នកចូលទៅមុនចុះតថាគតនឹងទៅតាមក្រោយកាលទ្រង់បញ្ជូនអូរវេលកសបៈទៅហើយទើបព្រះអង្គទ្រង់ហោះទៅនាំយកផ្លែព្រីងធំប្រចាំទ្វីបក្នុងព្រៃហានពីនមកហើយស្ដេចទៅដល់រោងបូជាភ្លើងមុនអូរវេលកសបៈលោកអរវេលកសបៈមកដល់រោងភ្លើងទើបសួរថាព្រះមហាសមណៈនិមន្តមកតាមផ្លូវណាបានជាដល់មុនព្រះមានប្រភាកត្រាស់ប្រាប់ហេតុនៃការជាងមកហើយត្រាស់ថាមរិលកសបៈ
្រៃព្រីងធំប្រចាំទ្វីបនេះមានពណ៌ក្លិនរស់ដែលមានឱជាបើអ្នកប្រាថ្នានឹងបរិភោគក៏អញ្ជើញចុះអរវេលកសបៈពិចារណាឃើញសេចក្តីអស្ចារ្យដូចដែលមានមកហើយតាមព្រះមានប្រធានទ្រង់ឆានផុតតាហាហើយទើបទ្រង់ត្រឡប់មកគង់នៅក្នុងទីសំណាក់ឯដោដងព្រៃដូចដើមស្អែកដើមទៀតព្រះមានប្រធានទ្រង់ធ្វើអធិបតេហាដើម្បីឲ្យចិត្តដល់បានឃើញធៀបជាមហសច្ចៈបុណ្យដងទៀតក្រោយពីចិត្តដល់ទទួលអរតនីទៅឲ្យឆានផុតតាហាទ្រង់បញ្ជូនអរវេលកសបៈឲ្យទៅមុនចំណែកព្រះអង្គទ្រង់ជាហង្សទៅនាំយកផ្លែស្វាយមកម្ដងទ្រង់នាំយកផ្លែកន្ទួតព្រៃមកម្ដងទ្រង់នាំយកក្រូចមកអំពីព្រៃហេមពាន្តមកម្ដងហើយស្ដេចឡើងទៅឋានតាវត្តិងទ្រង់នាំយកបរិឆត្តព្រឹកមកម្ដងហើយស្ដេចមកដល់រោងភ្លើងមុនអរវេលកសបៈរាល់ដងថ្ងៃមួយពួកចដិលពួកអស់ដើម្បីបង្កាត់ភ្លើងតែមិនអាចពួកអស់ឲ្យបែកបានទើបគិតថាបើដូច្នេះព្រោះរទ្ធិលភាពរបស់មហាសមណពិនព្រះមានប្រធាស្ដេចមានព្រះតម្រាស់សួរលោកទ្រង់ជ្រាបសេចក្តីនោះហើយត្រាស់ថាអ្នកទាំងឡាយចូលពួកអស់តាមសេចក្តីប្រាថ្នាចុះហើយពួកចដិលក៏ចាប់ផ្ដើមពួកអស់បែកបានតាមសេចក្តីត្រូវការសម័យមួយចដិលទាំង500តាមចិត្តនឹងបូជាភ្លើងបង្កាត់ភ្លើងដូចម្ដេចក៏មិនឆេះទើបត្រឡប់ទៅដល់រិទ្ធរបស់ព្រះមានប្រធាដូចមុនព្រះសម្ពុទ្ធត្រាស់សួររហូតទ្រង់ជ្រាបសេចក្តីហើយទ្រង់អនុញ្ញាតឲ្យបង្កាត់ភ្លើងបានភ្លើងក៏ឆេះឡើងទាំង500គំនរប្រុសគ្នាក្នុងវេលាតែមួយពេលបូជាភ្លើងស្រីហើយពួកចដិលនឹងពន្លត់ភ្លើងភ្លើងក៏មិនរលត់ទើបគិតដល់ព្រះមានប្រធាទៀតព្រះអង្គត្រាស់សួររឿងហើយក៏ទ្រង់អនុញ្ញាតឲ្យពន្លត់ភ្លើងអស់ទាំង500គំនរថ្ងៃមួយអាកាសធាតុរងាពួកចដិលនាំគ្នាចុះមុជទឹកក្នុងស្ទឹងនេរញ្ជរាព្រះមានប្រធាទ្រង់មានប្រករណាដល់ពួកចដិលទ្រង់ពិចារណាថាកាលពួកចដិលឡើងពីទឹកហើយនឹងរងាទៅទ្រង់និមិត្តចង្ក្រានប្រមាណ500មានភ្លើងឆេះថែមទាំងតាំងទុកក្នុងទីជាកំពង់និងទីឡើងអំពីស្ទឹងគ្រាចដិលទាំងឡាយឡើងអំពីស្ទឹងមករងាខ្លាំងបានបបួលគ្នាចូលទៅអាងភ្លើងតាមចង្ក្រានទាំងនោះហើយនាំគ្នាសន្និដ្ឋានថាមុខជាព្រះមហាសមណគោតមនិមិត្តទុកឲ្យជាពិតប្រាកដចាត់ទុកថាគួរឲ្យអស្ចារ្យក្រៃលែងណាស់ថ្ងៃមួយទៀតមហាមេឃតាំងឡើងក្នុងវិលដែលមិនមែនជារដូវភ្លៀងហើយបណ្ដាលឲ្យភ្លៀងធ្លាក់ចុះមកជាច្រើនក៏តែទឹកមានអន្លង់ធំហូរលិចទៅក្នុងស្ថានទីទាំងពួងដោយជុំវិញបរិវេណនោះធម្មតាព្រះមានព្រះភិយស្ដេចស្ថិតនៅក្នុងប្រទេសណាសូម្បីទីនោះទឹកលិចតែទ្រង់អតិថានមិនឲ្យទឹកលិចចូលទៅក្នុងស្ថានទីនោះបានហើយក្នុងគ្រាដែលភ្លៀងធ្លាក់ធំប្រអងទ្រង់ព្រះតម្រិះថាតថាគតនឹងយ៉ាងទឹកនោះឲ្យខ្ពស់ឡើងពេញច្រាំងទៅក្នុងទឹកដែលជុំវិញខ្លួនក្នុងទីកណ្ដាលនោះនឹងមានផ្ទៃភូមិភាគរៀបស្មើជាប្រក្រតីតថាគតនឹងចង្ក្រមនៅទីនោះហើយទ្រង់អតិថានបណ្ដាលឲ្យដូចជាពុទ្ធតម្រេះនោះគ្រប់ប្រការចំណែកចដិលរវេលកសបៈគិតថាទឹកនឹងលិចព្រះមហាសមណៈឬមិនលិចនោះឬថានឹងទីទៅតាមប្រទេសដទៃទើបជីទូករួមជាមួយពួកចដិលប្រញាប់អំទូកទៅមើលដល់រហ័សទៅដល់ទីដែលព្រះពុទ្ធអង្គទ្រង់ស្ថិតនៅឃើញទឹកឡើងខ្ពស់ជាងកំផែងគាត់ជុំវិញហើយឃើញព្រះមានព្រះភិយស្ដេចចង្ក្រមនៅលើផ្ទៃដីមិនមានទឹកឡើយទើបបន្លឺស្រែកហៅព្រះមានព្រះភិយទ្រង់ត្រាស់តបថាមនាលកសបៈតថាគតនៅទីនេះហើយស្ដេចហោះឡើងលើអាកាសនឹងអណ្ដាតចុះកាន់ទូករបស់ពួកចដិលទើបអរវេលកសបៈគិតថា
ព្រះសមណគុដមនេះមានរឹកច្រើនក្រៃលែងណាស់ទោះបីមានតែជាលោកភិក្ខុច្រើនដូចនេះក៏ពិតតែមិនមែនជាព្រះអរហន្តដូចជាងដែរពុទ្ធណាស់រាប់តាំងពីព្រះមានប្រតិជាម្ចាស់ស្ដេចចិញ្ចាព្រៃអេសិបតនមុទតិយវ័នក្រុងពារាណសីក្នុងថ្ងៃ100ខែកដឹកមកគង់ប្រថាប់នៅឯអូរវេលាប្រទេសរហូតដល់ខែពេញបរមីខែបោះជាវេលា2ខែទ្រង់សម្ដែងអធិបតេហាទូលមានអូរវេលកសបៈដោយប្រកាសច្រើនយ៉ាងសំបីដូច្នោះអូរវេលកសបៈក៏នៅតែមានចិត្តគិតក្រអឹតក្រទមប្រកាន់ខ្លួនថាជាព្រះអរហន្តព្រមមានទិដ្ឋិដ៏ខ្លាំងក្លាព្រះពុទ្ធអង្គទ្រង់ពិចារណានឹងធ្វើឲ្យអូរវេលកសបៈតើមានចិត្តគិតសង្វេគខ្លួនឯងទើបប្រាថ្នាមនីលកសបៈខ្លួនអ្នកនៅមិនទាន់បានជាព្រះអរហន្តទេទាំងផ្លូវបដិបត្តិរបស់អ្នកនៅឆ្ងាយមិនមែនជាផ្លូវអ្នកផលអាណាហេតុអ្វីនោះទើបអ្នកប្រកាន់ខ្លួនថាជាព្រះអរហន្តបោកប្រាស់ខ្លួនឯងទាំងដែលខ្លួនឯងក៏មិនដឹងខ្លួនថាបានសម្រេចមោក្ខធម៌អាណានេះមួយឡើយនឹងបោកប្រាស់អ្នកដទៃថាខ្លួនជាព្រះអរហន្តទៀតមនីលកសបៈដល់ពេលដែលគួរសារភាពខ្លួនឯងហើយថាអ្នកនៅមិនទាន់បានជាព្រះអរហន្តទេទាំងនៅមិនទាន់បានបដិបត្តិធម៌ដើម្បីជាព្រះអរហន្តទេផងមនីលកសបៈអ្នកនៅបានជាព្រះអរហន្តក្នុងកាលមិនយូរឡើយការអរវេលកសបៈស្ដាប់ពុទ្ធវាទហើយទើបដឹងខ្លួនខ្មាស់អៀនអោនសេរសាចុះទៀតព្រះយុគលបានហើយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមបព្វជាឧបសម្បទាក្នុងសំណាក់របស់ព្រះអង្គហើយសូមដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសារណៈគឺជាទីពឹងទីរលឹកព្រះមានព្រះភិក្ខុទ្រង់ត្រាស់ថាមនីលកសបៈខ្លួនអ្នកជាអាចារ្យធំជាប្រធានរបស់ពួកចដិល500នាក់ចូលចង្អុលបង្ហាញឲ្យពួកចដិលបរិវាររីករាយត្រេកអរព្រមគ្នាសិនហើយតថាគតព្រមឲ្យបព្វជាឧបសម្បទាបានអរវេលកសបៈក្រាបថ្វាយបង្គំលាមកកាន់អាស្រមរបស់ខ្លួនវិញហើយប្រាប់ពួកចដិលដែលជាសិស្សឲ្យដឹងបំណងរបស់ខ្លួនសិស្សគ្រប់គ្នាក៏រីករាយត្រេកអរព្រមព្រៀងគ្នានឹងបព្វជិយឧបសម្បទាក្នុងពុទ្ធសំណាក់ហើយចដិលទាំងឡាយបានបបួលគ្នាបណ្ដាលគ្រឿងបរិក្ខារនិងគ្រឿងតតែងសក់ភ្នួងសក់សង្រែកដងរែកគ្រឿងបូជាភ្លើងចុះក្នុងស្ទឹងទាល់តែអស់ការដែលពួកចដិលនាំគ្នាបណ្ដាលគ្រឿងបរិក្ខាររបស់ខ្លួនដោយពិចារណាឃើញលទ្ធិរបស់ខ្លួនមិនមានខ្លឹមសារតើសេចក្តីតក់ស្លុតក្នុងការបដិបត្តិដែលមិនត្រឹមត្រូវទើបលះបង់លទ្ធិរបស់ពួកខ្លួនចេញហើយនាំគ្នាចូលគាល់ព្រះបរមគ្រូថ្វាយអភិវាទព្រះយុគលបានព្រមទាំងទូលសូមបព្វជិយឧបសម្បទាព្រះមានប្រភិទ្ធទ្រង់ព្រះករុណាប្រោសប្រទានការឧបសម្បទាឲ្យដោយវិធីអេហេភិក្ខុឧបសម្បទាដោយព្រះអង្គត្រាស់ថាអ្នកចូលមកជាភិក្ខុចុះធម៌ដែលតថាគតសម្ដែងល្អហើយអ្នកចូលប្រព្រឹត្តព្រហ្មចរិយាដើម្បីធ្វើទីបំផុតទុកដោយប្រពៃចុះទ្រង់ត្រាស់ត្រឹមប៉ុណ្ណោះរដ្ឋបួសបានជាភិក្ខុហើយការបួសដោយវិធីនេះហៅថាអេហេភិក្ខុឧបសម្បទាជាវិធីបួសដែលប្រើបានតែចំពោះព្រះមានព្រះភិក្ខុប៉ុណ្ណោះឧបាទេហាដែលព្រះមានព្រះភិក្ខុទ្រង់ប្រើសម្រាប់ទូលមានអូរវេលកសបត្ថេនឹងពួកបរិវាររហូតទ្រង់ឈ្នះមានទាំងអស់ប្រមាណ 3,500 យ៉ាងដែលរាប់រួមទាំងបដិហាទ្រង់ទូលមានស្ដេចនេះផងសម័យតមកអ្នកទីកសបតបោះដែលជាប្អូនទី1ឃើញគ្រឿងបរិខារទាំងពួកអណ្ដែតទឹកមកចំណាំបានធ្វើឲ្យគិតថា
ក្រែងអន្តរាយនឹងមានដល់បងប្រុសទើបប្រាតបកដែលជាសិស្សទៅស៊ើបមើលដឹងហេតុហើយអ្នកទីកសបៈនាំតបងជាសិស្សទាំង300មកកាន់សំណាក់របស់អូរវេលកសបៈសួរហេតុមើលលោកដឹងសេចក្តីហើយក៏ជ្រះថ្លាហើយបបួលគ្នាបណ្ដាច់គ្រឿងបរិខារបស់តបងទៅក្នុងស្ទឹងនោះនាំគ្នាចូលគាល់ក្រាបទូលសូមបព្វជិះឧបសម្បទាចំពោះព្រះមានព្រះភិក្ខុជាម្ចាស់សូមគោរពអញ្ជើញពុទ្ធបរិស័ទអនុមោទនា